បាទជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទស្វាគមន៍មកកាន់ការប្រកួត3ស្មើបាទគូក្រេតឌីបាទតាជេកជាមួយនឹងសមត្ថតោមុនបាទអឺលើបាំងចេញក្រៅបាទបន្ទុក3មុនបាទ3ខាងរស្មីចុះ3-3 3-0បាទបន្ទុក3ទល់នឹង0មុនបាទជាប្លេចូលមុំស៊ីទៅហ្មងបាទបន្ទុក1ទល់នឹង3មុនបាទប៉ាត់ប្លេបាល់បាល់ដោមុនបាទបន្ទុក1ទល់នឹង3 2 1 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 3
បាទលើបន្ទុក4ស្មើមុនបាទ4ស្មើបាទខាងបាទតាចេក4បាទខាងមកតក4ហើយគាត់ច្បាស់ទេបុកបាំងដល់បងស្អីហើយចោលចាឲ្យសិតបាទបន្ទុក6មុនបាទ6ទល់នឹង5បាទខាងតាចេក6ហើយខាងមកតុក5ស្ងាត់ហើយលែងមាត់ហើយស្ងាត់ហើយលែងមាត់ហើយអឺវេចបាទបាទអុយអូ6ស្មើបាទស៊ីសវិសមកគ្រាប់ឲ្យឈូតកកមើលបាទហើយស្ទើប្រអប់ទៀតស៊ីមកអស់បើលើបន្ទុក8មក8ខាងតុក8ទល6កាត់ទៅអេមកហើយទេទីនោះហើយមកនៅហើយបើនេះកាត់ហើយទេកាត់ហើយទេអត់ណាស់ទៅអូទៅកាត់ហើយទេឬស្លាំដល់
Hả? Yeah,
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.